អំពើហិង្សាដោយឧក្រិដ្ឋជននៅប្រទេសហៃទីសម្លាប់មនុស្សប្រមាណជា1500នាក់យោងតាមរបាយការណ៍ដែលចេញផ្សាយដោយការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទប់សិទ្ធិមនុស្សបានបង្ហាញថាក្នុងរយៈពេល3ថ្ងៃខែដំបូងនៃឆ្នាំ2024នេះអំពើហិង្សារបស់ក្រុមឧក្រិដ្ឋជនក្នុងប្រទេសហៃទីបានបណ្ដាលឲ្យមនុស្ស1554នាក់បានស្លាប់និង826នាក់ទៀតរងរបួសការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សបានហៅស្ថានភាពនៅក្នុងប្រទេសហៃទីថាជាគ្រោះមហន្តរាយនិងបានលើកឡើងអំពីអំពើពុករលួយនីតិរដ្ឋភាពនិងអភិបាលកិច្ចមិនល្អហើយការកើនឡើងនៃអំពើហិង្សារបស់ក្រុមឧក្រិដ្ឋជនក៏បង្កឲ្យមានការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរស្របពេលដែលបានអំពាវនាវឲ្យមានវិធានការភ្លាមៗដើម្បីដោះស្រាយស្ថានភាពមហន្តរាយនៅក្នុងប្រទេសហៃទីរីកាពីនេះខ្ញុំសវណ្ណីTV5 Online News